Hello អ្នកនរថ្ងៃនេះគឺខ្ញុំមកនិយាយពីមុខងារមួយរបស់ប այ ្នັ້ນដែលគេហៅថា PHP អញ្ចឹងខ្ញុំធ្លាប់បានធ្វើពីមុខងារមួយហ្នឹងកន្លងមកច្រើនគូសំដែរប៉ុន្តែសម្រាប់ថ្ងៃហ្នឹងខ្ញុំមកបន្ថែម detail ឲ្យអ្នកអត់ទាន់ជាមួយនឹងមុខងារ PHP ដែលណល់តែចូលខ្ញុំពីច្រើនបើសិនជាអ្នកទាំងអស់គ្នាចង់ទិញកាក់គ្រីបតូឬមួយក៏អ្នកទាំងអស់គ្នាចង់ trading អីចឹងណាតើអ្នកត្រូវធ្វើម៉េចដើម្បីអាចទៅទិញកាក់គ្រីបតូបាន អញ្ចឹងសម្រាប់បៃណាន់គឺងាយស្រួលមែនទែនសម្រាប់ការផុសប្រែក្នុងប្រទេសកម្ពុជារបស់យើងដែលបច្ចុប្បន្នយើងអាចធ្វើការទាំងកាក់គ្រីបតូបានងាយស្រួលមែនទែនដែលខ្ញុំនឹងណែនាំអ្នកតាមរយៈមុខងារ P2P អញ្ចឹងហើយធ្វើការទាំងបានតើថាធ្វើម៉េចតើមុខងារ P2P ហ្នឹងវាមាននូវយ៉ាងដូចមែន P2P ដែលចេញមកពីពាក្យថាភាទុភាឬមួយក៏ people to people បាននេះជាការជួយដូស nitro trade គ្នាតាមរយៈមនុស្សមនុស្សសម្រាប់កាក់ដែលយើងមាន binary ឈរនៅក្នុងកដារហើយមុខងារមួយនេះគឺសេបសម្រាប់អ្នកទាំងអស់នេះមែនតើហើយអីបានជាខ្ញុំនិយាយថាមុខងារមួយនេះគឺសេបដែលយើងអាចធ្វើការទិញកាក់ដល់ចាំបាច់មានការប្រើប្រយោជន៍សូមមើលខាតទៅ YouTube link នេះ video ធំចាំបាច់នេះបង្ហាញដល់នេះគឺជា écran binary ដែលយើងមាននៅក្នុងផ្ទៃ interface អញ្ចឹងនេះគឺជាផ្ទៃ interface របស់យើងហើយអ្នកនរនឹងឃើញកន្លែងមួយដែលមានពាក្យថា p2p trading នៅខែងលឺហ្នឹងបើសិនជាអ្នកមើលឃើញផ្ទះនឹងទេអ្នកនរនេះអាចចុចនៅកន្លងចំណុចនេះអញ្ចឹងបានន័យថាបើសិនជាផ្ទះអ្នកនរចេញបែបនេះអ្នកនរត្រូវតៃ enable binary pro នេះសិនបានយើងអាចមើលឃើញផ្ទះបែបនេះដូចខ្ញុំហើយអ្នកនរនៅមើលឃើញពីមុខងៀវ p2p trading យេអញ្ចឹងកន្លែងហ្នឹងឲ្យអាចឲ្យអ្នកធ្វើការទិញកាក់បាន អត់ទិញគ្រីបតូបានដើម្បីធ្វើការ invest ឬមកក៏ trading ឬមួយក៏ staking ឬមួយក៏ selling អីចឹងដែរសម្រាប់អ្នកដែលគាត់គិតថាអូខ្ញុំចង់ទិញកាក់ខ្លះទុកក្នុងពេលដែលវាកំពុងតែ dip អីចឹងណាយាពីមកបច្ចុប្បន្នកាក់វាកំពុងតែ dip មែនទេបន្ទាប់ពី Bitcoin កំពុងតែធ្លាក់នៅសល់ត្រឹមតែក្បាយ20,000អីចឹងដែរវាអាចធ្លាក់មកប្រថានទៀតអីចឹងទៅហើយតាក់តាន់ជាមួយនឹងការ invest ទៅលើកាក់ណាកាក់ណាខ្ញុំណែនាំនៅត្រង់នេះទេនៅត្រង់នេះព្យាយាម ดูย้อนឫសអញ្ចឹងតើយើងអាចទៅមើលទៅលើ market cap តែកតាន់ជាមួយប្រវត្តិរបស់កាក់ឬមួយក៏ history ឬមួយក៏ព័ត៌មានរបស់កាក់អញ្ចឹងទៅហើយយើងពិចារណាណ alé ខ្លួនឯងថាកាក់មួយណាដែលគួរទៅវិនិយោគប៉ុន្តែខ្ញុំអាច recommend ឲ្យអ្នកបានថានៅលើ market cap យើងមើលទៅបើអ្នកថ្មីយើងអ្នកអាចពិចារណាមើលទៅលើប្រភេទ top 10កាក់អញ្ចឹងទៅកាក់ដែលកំពុងតែស្ថិតនៅក្នុង channel លេខ10អញ្ចឹងទៅបើបើយើងចេះ research ចេះឲ្យច្បាស់យើងអាចស្វែងយល់ពីកាក់ផ្សេងៗច្រើនយើងគិតថាប្រភេទមួយណាល្អសម្រាប់យើងយើងក៏អាច invest ទៅលើកាក់ផ្សេងៗមក កាន so invest. like ់ invest លើគ្រីបតូយើងអាចនិយាយបានថាវាគឺជាចំណេះដឹងសម្រាប់ឲ្យយើងធ្វើការ invest កាន់ invest លើគ្រីបតូខ្ញុំរកមែនឲ្យអ្នកនរឲ្យគួរតា invest ដោយប្រើប្រាស់ចំណេះដឹងរបស់អ្នកនរទាំងក្នុងការស្វែងជ្រាវបន្ថែមដែលយើងអាចបានតាមការ invest បានទាំងចំណេះដឹងរបស់យើងបានតាមទៀតនេះប៉ុន្តែខ្ញុំសូមរកមែនឲ្យកុំយកលុយដែលនរចាំបាច់យកទៅទិញគ្រីបតូពីព្រោះវាក៏មានហានិភ័យខ្ពស់ដែរអញ្ចឹងបាទញោមនិយាយថា អ៉៎ពេលតេងកាណាមួយឬមកពេលអិនវេទៅលើកាណាមួយថេកយ៉ាងអនរីយើងយកលុយញ៉ាដែលយើងគិតថាបើយើងអត់តន់បើសម្រាប់អ្នកចំណេញហ្វ្រាញ់មិនថាបើសម្រាប់អ្នកទាំងអស់នេះអ្នករនជាអ្នកថ្មីខ្ញុំរេកមែនមួយគឺគួរតែយកលុយញ៉ាដែលណកគិតថាអត់ចាំបាច់ចាំយកមកធ្វើការសិក្សាបន្ថែមពីព្រោះការចំណាយលុយទៅលើចាក់អិនវេក៏អាចជួយអ្នកឆាប់យល់បើសិនជាអ្នកអត់អត់ងាយយល់នៅមើលវីដេអូក៏ខ្ញុំរេកមែនហ្មងខ្ញុំ អើគាត់ងាយយល់តើយើងច្នៃដាំពន្លះដើម្បីសិក្សាខ្លះប៉ុន្តែយកមានខាតបងអីឯងបើទួបច្ចៈនឹងធ្លាក់ក៏យើងនៅតែបានកាក់ដែររហូតដល់កាក់នឹងវាឡើងមកវិញក៏យើងអាចលក់ទៅវាបានលុយមកវិញអញ្ចឹងដែរប៉ុន្តែគុំລະបៀបថាគុំយកលុយទាំងដុលយកទៅអិនវេលុយញ៉ាដែលដល់គិតថាបាត់បងក៏អត់បញ្ហាឧទាហរណ៍បើសិនជាអ្នកទាំងអស់យកលុយហ្នឹងទៅផឹកស៊ីទៅអីទៅដែរអញ្ចឹងលុយហ្នឹងវាមិនស្ះស្ជិះនៅពេលដែលយើងផឹកហើយវាមិនបាត់លុយទៅដែរប៉ុន្តែបើយើងយកលុយមិន អត់ទេបងបើសិនយើងទិញចំកាក់ណាថារយើងអាចនឹងចំណេញជាភាគរយឬមកវាឡើងតិចតួចក៏យើងអាចផលចំណេញតែបើវាខាតក៏យើងនៅសល់កាក់នោះសម្រាប់ទុក អញ្ចឹងវាមិនល្អសម្រាប់យើងហើយយើងបានតែចំណេះដឹងទេពីព្រោះពេលដែលចាប់ដោយ invest ទៅលើកាក់ណាមួយពេលនោះប្រកាសជាតាមដានព័ត៌មានជាមួយនឹងកាក់ណាមួយអញ្ចឹងយើងប្រកាសជាដឹងពីព័ត៌មានបន្ថែមបានច្រើននៅក្នុងពិភព crypto នោះវាយ៉ាងមុខហេតុអីបានជាខ្ញុំ recommend អ្នកទាំងអស់ជាមួយពិភព crypto មួយនេះពីព្រោះវាគឺជាអ្វីដែលយើងគួរតែស្វែងយល់ហើយវានឹងខ្លាច់ទៅជា currency មួយដែលល្អនៅពេលអនាគតសម្រាប់អ្នកទាំងអស់នេះដែលគួរតែសិក្សាស្វែងយល់ពីវាបន្ថែមដោយសារតែវាស្ថិតនៅក្នុងវិស័យ blockchain យ៉ាងនេះដែរហ្នឹងតើថ្ងៃនេះ ញ ුවන් អាចយល់ប្រព័ន្ធបានស្រួលទេដោយសារតែយើងមកនិយាយតែអំពីមុខងារ PHP only តើការປາປ្រាស់មុខងារមួយហ្នឹងដល់ລະບົບមកដើម្បីជាសមត្ថភាពជូនអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងបើក Appteng Binance ឡើងមកនៅដល់ឃើញកន្លែង PHP Trading ហើយបើឃើញទេធ្វើតាមខ្ញុំបិទផ្ទាំង Binance Pro សិនយេអញ្ចឹងយើងជិចទៅលើកន្លែង PHP Trading ហើយយើងធ្វើការឆុតសញ្ញាគ្រីដើម្បីអកវីជាមួយនឹងគេចាំមកដោយសារតែមួយរយៈនេះគេមាន scammer ច្រើនផងដែរយ៉ាងចឹងយើងត្រូវប្រយ័ត្នមុននឹងយើងទេញយើងអីមួយយើងប្រយ័ត្នប្រយែង yeah ហើយយើងត្រូវតែដឹងเตือนចំជាមួយនឹងការ contact ទៅលើ customer support អ៊ីចឹងដែរអូខេអញ្ចឹងនៅក្នុងបៃត្ន P2P នេះវាមានកលលែង buy and sell បើសិនជាមុខងារ buy គឺអ្នកអាចធ្វើការទេញមាសបានសម្រាប់អ្នកដែលគាត់ចង់ទេញ crypto ដែលនៅលើ P2P នេះអ្នកអាចធ្វើការទេញជា USDT តែនឹងជា BTC តែនឹងជា USD តែនឹងជា BNB Ethereum អញ្ចឹងទៅយេព័ត៌មានថាពីជ្រងគឺការ trading នៅក្នុងស្រុកខ្មែររបស់យើងគឺ USDT គឺវាពេញយល់មែនតើដោយសារតែវា slab ball ហើយវាមានតម្លៃស្មើជាមួយដុល្លារអាមេរិកដូចគ្នាអញ្ចឹងបាននិយាយតែនឹង USDT ហ្នឹងព្រៃបានគេឲ្យឆេងទៅ crypto តាមក្រោយអញ្ចឹងទៅយេអញ្ចឹងខ្ញុំនិយាយតែ USDT ណាឧទាហរណ៍ថាអ្នកទាំងអស់គ្នាមាន50 10 20អញ្ចឹងទៅ អ្នកនរអត់ចង់ទិញ USDT ដើម្បីយកទៅទិញកាក់ផ្សេងផ្សេងដើម្បីយកមកទុកសម្រាប់អ្នកទាំងអស់គ្នានៅពេលដែលកាក់នោះឡើងអាចលក់វាចេញបានតាមក្រោយឬមកពេលដែលវាធ្លាក់យើងអាចទុកវាប្រឋានរបស់ដល់វាឡើងមកវិញតែយើងអាចអឺនេះតាមក្រោយបានពីព្រោះពេលលីមួយនេះគេខ្ញុំគិតថាអ្នកអស់គួរស្វែងយល់មុខងារមួយនេះពីព្រោះថាវាគ្រីបតូវាកំពុងតែរៀងឌីបចឹងណាប៉ុន្តែខ្ញុំមិនណែនាំឲ្យអ្នកអស់ទៅ invest ទៅអីព្រោះការ invest គឺ depend ទៅលើអ្នកអស់តែខ្លួនឯងខ្ញុំមិនខ្ញុំមិនចង់ពាក្យប៉ុនលុយអ្នកអស់គ្នាព្រោះនេះ

មើលទៅក្រុមទៀតមកយើងមើលថា payment ណាដែលយើងអាចពេបាននៅក្នុងស្រុកខ្មែរក៏អាចអាចមើលក្នុងក្នុងបានហើយខ្ញុំវិញដូចជាមានដែរអឺ web យើងមានជា Western Union ម yeah. yeah, ានជាវិញ money យកវិញ money ក៏មានដែរយើងអាចជ្រើសទៅឬមកអឺកន្លែងផ្សេងៗដែលអាចពេបានដែលអាចមើលទៅក្នុងក្នុងបានមានដូចគ្នាគឺខ្ញុំគិតថាមានដូចគ្នាយើងរកមើលទៅចាអញ្ចឹងខ្ញុំខ្ញុំនឹងពេគេតាម ABA ខ្ញុំ check confirm ពេលយើងជួយ confirm យើងដាក់ filter នឹងហើយវានឹង load មកអ្នកដែលគាត់កំពុងតែលក់អឺសម្រាប់អឺ commodity របស់យើងនេះដ <inequity> ែលមានមានប្រមាណចំនួនដែលអ្នកអាចមើលបានទៅលើអ្នកលក់ហ្នឹងអញ្ចឹងខ្ញុំមកឧទាហរណ៍ថាអ្នកលក់ដែលគាត់នៅលើនេះអញ្ចឹងឥឡូវខ្ញុំខ្ញុំគិតសិនថាខ្ញុំរកទិញ crypto ហ្នឹងប្រមាណ USDT ខ្ញុំចង់ទិញអឺ20ដុល្លារឧទាហរណ៍បើចាំផលខ្ញុំចង់ទិញ20ដុល្លារអញ្ចឹងខ្ញុំត្រូវអោចមើលសិនខ្ញុំមកមើលសិនតើអ្នកលក់មួយណាដែលគាត់លក់ អាចឲ្យយើងទិញបានចាប់ពី20ដុល្លារឡើងទៅឬមកក៏ចោះទៅខាងក្រៅអីចឹងទៅអញ្ចឹងខ្ញុំមិនលើលើនេះនេះឲ្យត្រូវមើលពីចំណុចរបស់អ្នកលក់ដែរនៅនៅចំណុចទី1គឺជាអឺទីឈ្មោះរបស់គាត់ឈ្មោះអ្នកលក់ហ្នឹងហើយមានសញ្ញាក្រេសពីខាងក្រោយហ្នឹងយ៉ាមានសញ្ញាក្រេសពីខាងក្រោយហ្នឹងអាហ្នឹងគឺពួកគាត់មានការ verify from ព្រៅដែលយើងអាចចុចមើលទៅលើគាត់បានហើយញ្ញានឹងឃើញថាគាត់គឺជា motion ដែលគាត់ Uh, verify បានត្រឹមត្រូវដែលមាន KYC មាន email មាន address ត្រឹមត្រូវនេះមាន SMS អីត្រឹមត្រូវអញ្ចឹងយើងអាច trust ទៅលើពួកគាត់បានចំណុចហ្នឹងមួយហើយបន្ទាប់មកគាត់និយាយពីតម្លៃតម្លៃរបស់គាត់នឹងគឺបានឯកសារពេលយើងទិញ USDT មករៀលមកដុល្លារពួកគាត់នឹងស៊ីទៅលើយើង0.003បានន័យថា1 1ដុល្លារ .003 យើងបានគ្រីបតូចំនួន1ដុល្លារអញ្ចឹងទៅបន្ទាប់មកកាលៃនេះ quantity ហ្នឹងគឺវាគឺជាកាលៃបច្ច័កថា គាត like yeah. ់មាន crypto ប្រមាណសម្រាប់លក់មាន USDT ប្រមាណសម្រាប់លក់គាត់មានសរុបគឺដល់ទៅ20000 USDT សម្រាប់លក់បើតោះមកកន្លែង limit នេះគឺជាកន្លែងដែលគាត់តម្រូវឲ្យយើងသိញបើអ្នកចង់သိញពីគាត់បានតោះទៅသိញចាប់ពី250ដុល្លាររហូតដល់20000.98ដុល្លារបានយើងអាចធ្វើការသိញពីគាត់បានយ៉ាអញ្ចឹងយើងអស់ទៅក្រុមទៀតដោយគ្នាដែរយើងអស់ទៅក្រុមទៀតខ្ញុំភ្លេចប្រាប់ណាអាមួយជួរក្រុមនេះ អាមកជួក៏មកជួក៏មានគឺជាកលលែងដែលបង្ហាញទៅលើ payment ដែលគាត់អាចប្រើរបស់គាត់មានដូចជា True Money ដូចជា Wing ដូចជា ACDA ដូចជា Ba Kong ដូចជា ABA ជាដើមដែលនរធ្វើការទិញពីគាត់បានអាចមាន payment ទាំងហ្នឹងនេះដល់អាចធ្វើការទិញពីគាត់បានដូចគ្នាតែយើងអត់ទៅក្រុមទៀតពីព្រោះ limit របស់គាត់គឺចាប់ពី250ដុល្លារទៅបានទិញបានប៉ុន្តែញោមចង់ទិញ20ដុល្លារយេយើងទិញកាត់តិចរឹតថិញវាអាចកាត់ខ្ពស់តាមទីផ្សាររបស់គេអញ្ចឹងទៅសូមញោមញោមមិនเคยនៅនរនេះเคยអត់បើយើងចង់ទិញ20ដុល្លារ មានខ្មែរខែ1ដែលគាត់ដែលគាត់អឺលក់នៅក្នុងតម្លៃ20ដុល្លារអញ្ចឹងខ្ញុំមើលតែខាងលើទៀតអឺនៅខាងលើ1ដុល្លារ .003 ហ៎គេអត់ប៉ុន្តែគាត់លក់1ដុល្លារ .004 បានអីហ៎បើអ្នកចង់តិចតិចអ្នកអ្នកអននេះត្រូវតែអឺហៀងខាត់ជាងយើងទិញច្រើនអញ្ចឹងទៅតែវាអត់ខាត់ច្រើនទេព្រោះព្រោះអ្នកលក់អឺ trading តាមរយៈ P2P គេស៊ីក្បាលកស្បាយ and sell តាមហ្នឹងជឹងទៅពេលដែលគេចាប់ដំ អ uh, yeah. uh, uh. ឺ menu របស់ទីមានអីគេយកមកគេរើសពីបាបពីក្បាកកអញ្ចឹងយកពីវាដូចនឹងយើងអឺដោលុយដុកអីក្រៅដែរអញ្ចឹងជាដូចជាអ្នករបស់គាត់មានកន្លែងសម្រាប់ដោលុយដុកអីគឺគឺបែបហ្នឹងឯងអញ្ចឹងឥឡូវខ្ញុំចង់តែ20ដុល្លារខ្ញុំមើលមុនអញ្ចឹងសម្រាប់យកតែគាត់ខ្ញុំមើលត្រូវមើលទៅលើអីគេខ្លះទីមួយខ្ញុំត្រូវមើលទៅលើឈ្មោះរបស់គាត់សិនខ្ញុំចូលមើលកន្លែងដែលគាត់ verify ហ្នឹងសិនតើគាត់មានអីគេខ្លះអូខេអញ្ចឹងគាត់មាន verify ដូចជា email មាន SMS មាន KYC និង address សំខាន់ គាត់ធ្លាប់នៅក្នុងរយៈពេល1ខែនេះគឺគាត់ trade បានរហូតដល់4318ដងបានឯថាគាត់អាចធ្វើការលក់បានដល់4110 4318ដងហើយយើងមើលទៅលើ feedback ដែរតើ feedback របស់គាត់មិនដែរគាត់ទទួលបានការ feedback នឹងការខោតសារពីអ្នកទិញច្រើនមែនតើមាន positive រហូតដល់1122ដងហើយមាន negative 1ដងអញ្ចឹងបានន័យថា negative 1ដងហ្នឹងគឺយ៉ាងម៉េចយើងមើលទៅលើ negative របស់គាត់គឺគាត់និយាយថាយឺតមែនតើសម្រាប់ transaction របស់គាត់ ហើយចាំលហូតដល់ទៅ1ម៉ោងដែរតែមានតែមួយឯងអញ្ចឹងមានន័យថាគាត់អាចរៀងគួរអ Trusting ដែរសម្រាប់ឲ្យយើងធ្វើការពេញបានយេអញ្ចឹងយើងបែកមកវិញមកយើងបែកមកវិញមកយើងមើលសិនយើងចាប់ដើមធ្វើការពេញជាមួយគាត់ឲ្យសាឲ្យគាត់មានគាត់មានកាក់ USDT លហូតដល់ទៅ500 53ដុល្លារសម្រាប់ធ្វើការលក់ឲ្យគាត់លក់ចាប់ពី20ដុល្លារលហូតដល់ទៅ555ដុល្លារអញ្ចឹងដូច្នេះខ្ញុំចាច់បាយមក ខ្ញុំចុចបាយជាមួយគាត់បន្ទាប់មកខ្ញុំខ្ញុំនឹងខ្ញុំនឹងចុចគ្រីបតម្លៃគ្រីបតខ្ញុំចង់ទិញគឺខ្ញុំចង់ទិញ20ដុល្លារខ្ញុំចង់ទិញ20ដុល្លារហើយនេះរយៈពេល payment របស់គាត់គឺ15នាទីអីហ្នឹងនៅក្នុងចន្លោះ15បើគេថា15នាទីហ្នឹងគឺគាត់នឹងបាញ់ឲ្យយើងហើយគាត់នឹង ready crypto <toms> ឲ្យយើងហើយអញ្ចឹងនិយាយតែ20ដុល្លារកាក់ដែលយើងនឹងទទួលបានគឺចំនួន19.97 USDT បើគេថាគាត់អាចចំណាញ់បាននៅក្នុងការលក់ហ្នឹងគឺ មិនចរនេះដូចជា10%អីយេសវាមិនចរទេអានោះវាស៊ីក្បាលកាក់ចឹងឯងដូចដូចជាឆេងអញ្ចឹងយើងទៅញមកយើងទៅមកយើងយើងទៅយើងចុចបាយ USDT មកចុចបាយ USDT យេសហើយគាត់ទៅទូ payment mode តើអ្នកឡាយើងមើលទៅលើ payment mode របស់គាត់នេះគឺគាត់មាន ABA ជាមួយនឹងអសម្រាប់ធ្វើការ scan ឯងចឹងដែរអញ្ចឹងយើងត្រូវចុច match payment មកដើម្បីធ្វើការបាញ់លុយគាត់ទៅ ប <Sess> ន <Sess> <pay> ្តមកយើង <blunt> ហ <animation> ឺមកថាយើងចង់បាញ់ឲ្យគាត់តាមអីជាលក្ខណៈអឺលុយខ្មាយឬមកក៏ជាលក្ខណៈ ABA ជាលក្ខណៈ scan QR ឬមកក៏ជាលក្ខណៈការបាញ់ទៅលើ FA អញ្ចឹងខ្ញុំ select លើ FA មកខ្ញុំបើកលើ FA ហើយគេមានកន្លែង copy FA ជាមួយនឹងឈ្មោះអញ្ចឹងទៅប៉ុន្តែអ្នកត្រូវចាំថា ABA ដែលអ្នកធ្វើការបាញ់ទៅឬមកក៏កងធនធានគេណាមួយដែលអ្នកធ្វើការបាញ់ទៅត្រូវតែដូចឈ្មោះដែលអ្នកបានធ្វើការ verify នៅក្នុង បាយណាន់របស់អ្នកទាំងអស់គ្នានិង payment ដែលបានធ្វើការចងជាមួយនឹងបាយណាន់របស់អ្នកទាំងអស់គ្នាថយតែដូចឈ្មោះតែ cost ឈ្មោះក៏គេអត់រីលីសឲ្យយើងដែរពីព្រោះវាអត់បានធ្វើការ confirm ដោយសារតែមុខងារ PHP ហ្នឹងគេមានសម្រាប់ជា transaction មួយសម្រាប់ធ្វើការ confirm ជាមួយនឹងឈ្មោះរបស់យើងហើយនឹង load ឲ្យយើង release crypto នៅពេលដែលយើងពេញលក់អីចឹងតែអញ្ចឹងថយតែប្រកាសនៅចំណុចមួយហ្នឹងដូចគ្នាដើម្បីឲ្យក៏អាចពេលមានបញ្ហាយើងអាចដោះស្រាយជាមួយនឹង customer service បានដែរប៉ុន្តែបើអ្នកបាញ់ខុសឈ្មោះ គឺនាំរបបមែនតើអាចនឹងលក់អត់រីលគ្រីបតូនឹងឲ្យទេបន្ទាប់មកយើងយើងធ្វើការបាញ់លុយសិនយើង copy ពីកងរបស់គាត់ឲ្យយើងបើក AVA របស់យើងហើយខ្ញុំ record screen មកឲ្យអាចបើកចេញនេះមកទៅបើកចេញដែរយា and then យើងធ្វើការបាញ់ឲ្យគាត់ទៅយើងឆ្លុចកងរបស់យើងយើងដាក់អឺនៃរបស់គាត់មកហើយយើងបាញ់20ដុល្លារចឹងទៅហើយយើងផ្ទៀងមើលឈ្មោះគាត់ត្រូវអត់ bơ thời hỏi dân bành thử dân bành thế dân bành hay đầm bay tụm một chất dân sinh shop à à bị cay bắt được dân bành bành là mùi tiệt máu dân bên shop sọt bắn bắt cay bắt máu hay dương bảy tơ can bảy nhàn vĩnh và to mà dương chặt bịa transfer ban này dân ban bành lôi dân ấy đầm bay ở chặt tiếp dân chặt tơ quạt mùi tiệt lừa nó mình bảo toàn chặt mùi tiệt hay dương phía nhà à bị cay bắt để dương bán ban ao អឺមួយទៀតទៅនេះផ្ញើអញ្ចឹងទៅអញ្ចឹងយើងហូរចាំតែគាត់ release only គាត់អាចនឹង release នៅក្នុងអំឡុងពេលអឺ14នាទីហ្នឹងឯងនេះ15នាទីហ្នឹងឯងដែលវាមាន cool down របស់វាបើគាត់អត់ release ក្នុងអំឡុងពេលប៉ុណ្ណឹងដូចតែគាត់បានដាក់ទេអាចចិច្ចរីផតទៅកាន់ពូគាត់បានដើម្បីទីអត់តើការ custom service ដើម្បីដោះស្រាយបានប៉ុន្តែអត់អត់ងាយមានពីព្រោះតែគាត់អត់ release តែមានបញ្ហាគេប្លុករបស់គាត់ដែលគាត់ខាត់ធ្ងន់ជាងយើងទៀត ច <mí> ឹងនេ crypto, exist, but... ះច are... ំណុចដែលខ្ញុំចង់ហាប់ណែនាំម្ល៉េះតេអត់ចំណុចរបស់មុខងារ PHP ដែលយើងគួរតែស្វែងយល់នៅពេលណាចង់ធ្វើការទីញលើ Crypto អញ្ចឹងទៅខ្ញុំហមសូមមើលគាត់តិចសិនបើបើសិនជាគាត់អត់ទាន់នេះទេយើងអាចព្យាយាមហាយទៅគាត់អញ្ចឹងទៅយ៉ានេះគាត់គាត់នេះឲ្យយើងគាត់រលីសឲ្យយើងឃើញអត់ Your payment has been received the USDT will be sent to your account complete ហើយឃើញហ៎ខាងលើដាក់ពាក្យថា complete ហើយអញ្ចឹង អ uh, រ payment របស់យើងគឺគេ complete គេបាញ់ឲ្យយើងហើយអញ្ចឹងអ្នកនរអាចចូលមើលនៅក្នុង wallet របស់អ្នកនរនេះបានចូលមើលនៅក្នុង wallet ទៅបន្ទាប់មកយើងចូលមើលកន្លែង funding វានឹងធ្លាក់មកក្នុងកន្លែង funding ដែល funding នេះគឺយើងអាច transfer វាសម្រាប់ធ្វើការเอ่อ purchase នៅក្នុងមុខងារ P2P បានខ្ញុំបើកមើលអញ្ចឹងនេះលុយរបស់ខ្ញុំមាន21យសម្រាប់ឲ្យដល់ពេលខ្ញុំ Tính នេះមកទៀតបាន9 10ដុល្លារ ជាងទៀតហ្នឹងគឺមាន41រៀលនៅក្នុងមុខមេញហ្នឹងអញ្ចឹងធ្វើយ៉ាងណាបានយើងអាចធ្វើការទិញទៅលក់កាក់គ្រីបតូបានខ្ញុំ transfer វាខ្ញុំ transfer ពី funding ទៅកាន់ spot ដើម្បីអាចយើង trade ជាមួយនឹងកាក់គ្រីបតូផ្សេងៗបានអាចឲ្យខ្ញុំទិញកាក់គ្រីបតូផ្សេងៗបានអញ្ចឹងខ្ញុំ transfer មកខ្ញុំមក transfer USDT ដែលខ្ញុំមាន40ដុល្លារហ្នឹងខ្ញុំចុចមកយេ confirm មកវានៅទៅ spot វានៅទៅ spot ពេលដែលវាទៅ spot ខ្ញុំត្រូវធ្វើម៉េច ខ្ញុំចូលកន្លែង market ក៏បានខ្ញុំចូលកន្លែង spot នេះក៏បានតែខ្ញុំចង់ចូលកន្លែង market ខ្ញុំចង់ទៅមើលកក្ខណាមួយដែលខ្ញុំចង់ទិញបន្ថែមខ្ញុំគិតថាខ្ញុំចង់ទិញកាក់ដល់អញ្ចឹងទៅឧទាហរណ៍ថាអាមួយរយៈនេះកម្ពុងតែមានបញ្ហារឿងព័ត៌មានពី dot channel ហើយអញ្ចឹងទៅនេះឧទាហរណ៍ខ្ញុំគ្រោះទីហោនេះខ្ញុំមិនអាចបង្ហាញច្រើនខ្លាំងឲ្យបន្ទិញតាមខ្ញុំអញ្ចឹងខ្ញុំទិញតាមខ្ញុំឌូយឲ្យអត់រេសូចអានេះខ្ញុំគ្រាន់តែធ្វើឲ្យមើលទីលើកជាឧទាហរណ៍ទេខ្ញុំចែកពាក្យបាយមក យើងថតតែមើល dog ហ្នឹងយុជាមួយនឹង USDT បានអីយើងយក USDT ដើម្បីទៅ trade ជាមួយ dog ទៅដូចជា BUSD ឬមក BNB អីចឹងដែរតែខ្ញុំខ្ញុំចង់ trade ពី USDT ខ្ញុំទៅ dog ខ្ញុំចង់តែឆេងវាអញ្ចឹងខ្ញុំចុច purchase ខាងក្រោមខ្ញុំមានប្រមាណខ្ញុំចង់ទឹកទាំងអស់ខ្ញុំមាន40 USDT អញ្ចឹងខ្ញុំចង់ទិញ dog ទាំងអស់100%មកចុច buy dog មកហើយយើងអាចចូលទៅមើលក្នុង wallet របស់យើងបានបន្ទាប់មកយើងចូលមើលកន្លែង spot យើងនឹងឃើញកន្លែងដොចខွញនេះចុចកន្លែងដොចខွញហ្នឹងមកនេះយើងទទួលបាន500កាក់ជាងនៅក្នុងតម្លៃ40ដុល្លារហ្នឹងសម្រាប់ដොចខွញយ៉ាស់អញ្ចឹងចប់តែប៉ុណ្្នឹងគឺយើងអាចមានគ្រីបតូនៅក្នុងដៃបានហើយសម្រាប់ការប្រើប្រាស់មុខនេះផ្សេងៗខ្ញុំនឹងណែនាំនរអត់ដូចជាយកកាក់ហ្នឹងទៅដាក់ការឬមកក៏ staking អីបន្ថែមនៅក្នុងបៃតងហ្នឹងអញ្ចឹងទៅប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំគ្រាន់ណែនាំແຕ່អត់ជំនួសមុខងារ p2p only យ៉ាស់នេះគឺជារបៀបនៅក្នុងការទិញ USDT ពី p2p ហើយនៅវីដេអូក្រោយទៀតខ្ញុំនឹងណែនាំដល់ពីរបៀបនៅក្នុងការ buy USDT ពី P2P ចឹងទៅហើយនៅអរគុណអ្នកនរសម្រាប់ការតាមបានទស្សនាវីដេអូមួយនេះយើងនឹងជជែកគ្នានៅក្នុងវីដេអូបន្ទាប់ទៀតសូមផ្លិច like share subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីហើយអ្នកនរនេះបើអត់មានករណីបៃណានទេអាចធ្វើការចោះឈ្មោះតាមរយៈករណីបៃណានរបស់ខ្ញុំដែលខ្ញុំគឺជា KOL របស់បៃណានផ្ទាល់អញ្ចឹងអ្នកនរនឹងទទួលបាន commission ដល់ទៅ15%រកការ trade និងរកការ Qtheta របស់អ្នកនរនេះក៏ដូចជាបៃ អូ ক্রিপ্টো CMC នៅក្នុងករណីបងអ្នកទាំងអស់នេះ complext register តាមរយៈដំណងលេងខ្ញុំបើអញ្ចឹងនេះអត់បាន referral ខ្ញុំទេអ្នកទាំងអស់នេះ so ឲ្យខាត់ធ្ងន់មែនតើអូឲ្យភ្លេចប្រាំអ្នកទាំងអស់មួយទៀតយ៉ានៅក្នុងថ្ងៃ11 12 13នឹងគឺ Binance coming to Cambodia យល់នៅមាន event មួយដែលធំមែនតើសម្រាប់ Binance ដែលនៅក្នុងពិព័រណ៍បច្ចេកវិទ្យានៅក្នុងឆ្នាំ2022នៅឯកោះពេជ្រអ្នកទាំងអស់នេះអញ្ចឹង complete ទៅចូលរួមទាំងអស់គ្នា ហើយនៅក្នុងឯបានមួយនឹងគឺជាការជួបចုံ Community របស់ Binance តែមែនតើនៅពេលអត់ត្វ្វាញយល់របស់ Binance អាចទៅកន្លែងណាដើម្បីស្្វាញយល់ហើយនៅមានការលេង Game សាមញ្ញៗដើម្បីយកកដោរបស់ Binance ដូចជា ஆயுத ដូចជា Codey ដូចជា Drop Top ឬមកក៏មកសារីសាមញ្ញរបស់ Binance ចេញដើមយេ complete ហើយសម្រាប់ញឹមយើងនឹងទៅថ្ងៃ12ពីព្រោះយើងនឹងជា Speaker នៅក្នុង Strong Binance ផងដែរដែលយើងនឹងនិយាយអំពីបទ NFC so នៅអរគុណអ្នកនរនេះយើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយ